អានៅនិយាយស្នេហាឲ្យក្មេងៗស្ដាប់ទេមិនមែនថាអ្នកអង្គុយនឹងអត់មានស្នេហាទេមុខនេះសឹកសិតតែមានញឹមញឹមសង្សារត្រូវហ៎មានចេះរឿងអាត្មាមើលសភៅលោកអោមណាគ្រីគាត់សរសេរអំពីភិក្ខុបនេចរចាំមើលស្ដាប់រឿងហ្នឹងហើយថាសួរថាតើធម៌ពពុទ្ធហ្នឹងអាចជួយយុវវ័យបានដែរឬអត់លោកនឹងឈ្មោះសុជាតិបងប្អូនសុជាដែរនឹងឯងណាទៅរៀនវិជ្ជាការនៅតកសិលាប៉ុន្តែមានមុននឹងទៅនឹងមានគូកំណាន់ចិត្តដែលឪពុកម្ដាយផ្ចង់ផ្ដើមឲ្យស្រឡាញ់អូយស្រឡាញ់ណាស្រឡាញ់ស្រឡាញ់ណាដល់ចឹងទៅនឹងរៀនដោយសេចក្តីសង្ឃឹមគិតថាទៅរៀនឲ្យចប់នឹងអានមករៀបការជាមួយអូននៅនេះចឹងអាមានស្នេហានឹងក៏វាជួយកម្លាំងចិត្តដែរណាបើវាស្នេហ៍ត្រូវប៉ុន្តែស្នេហ៍ក្រោះបើស្នេហ៍ខុសចុកទ្រូងអានឹងដល់តែរៀនចប់មកវិញធ្វើពិធីជប់លៀងឪពុកម្ដាយជប់លៀងឲ្យអត់ដឹងថានាងនឹងមានគូថ្មីទេដល់តែក្នុងពិធីជប់លៀងនឹងឯងនាងនឹងទៅត្រូវរើគ្នាជាមួយអ្នកថ្មីនៅស្នឹមច្បើងខាងក្រោយអាក្រក់ពេកតែហ្មងណាហើយខំដើររកអូនទៅណាទៅដល់ឃើញនៅអានីលនៅហ្នឹងនឹងអានីលធ្វើអីមិនដឹងទេមកវិញនឹងសួរថាតើខ្មាស់គេយ៉ាងណាមិនឃើញតែម្នាក់ឯងនេះមិត្តភក្តិក៏ឃើញទាំងអស់គ្នាទៀតចុកឈាមប៉ុណ្ណាកំពុងតែជប់លៀងធ្វើពិធីភ្ជាប់ពាក្យឈឺចិត្តទេបងប្អូនបើឃើញចឹងអីមើលថាមួយមកឈឺទេឈឺដូចគេវាយទេដូចគេវាយទេខុសអីវាយឈឺមុំអីហ្នឹងហើយនៅពេលហ្នឹងទ្រាំទ្រមិនបានឡើយខ្មាស់គេខ្មាស់ភ្ញៀវដែលមកពេញផ្ទះមិនដឹងថាត្រូវបកស្រាយឲ្យគេថាម៉េចអញ្ចឹងកើតរោគអត់ពេលហ្នឹងកើតរោគអត់ផ្លូវចិត្តកើតរោគអត់សួរថារោគអញ្ចឹងប្រហែលកង់នេះគាត់កើតទៀតអត់អត់ទេគឺយើងហ្នឹងណាហ្នឹងហើយរោគនេះទប់បានបានត្រូវស្លាប់ខ្លួនទប់បានបានត្រូវមានគំនិតអាក្រក់ទៅសម្លាប់គេណាខឹងពេកសិតតែរោគផ្លូវចិត្តឃើញទេលឺទេអាលឺក៏មិនលឺឃើញក៏មិនឃើញណាដល់ចឹងទៅក៏ចេញពីផ្ទះលោកចេញពីផ្ទះអត់ឲ្យម៉ែឪដឹងទៀតរត់ទៅវត្តចេតពុនកាលនោះវត្តចេតពុនថ្មីបិទតែព្រះអង្គបរិនិព្វានមែនប៉ុន្តែវត្តចេតពុនអត់តាន់គេបំផ្លាញទេនៅមានភិក្ខុសង្ឃច្រើនហើយក៏លាលោកមកលាឪពុកម្ដាយទៅបួសហ្នឹងហើយអញ្ចឹងបានគេថាឲ្យទៅលោកអ្នកបួសសឹកខូចចិត្តកាលអាត្មាមកពេញដំបងក្មេងម្នាក់សួរអាត្មាថាលបងខូចចិត្តអីឲ្យបានមកបួសទាំងអត់ទេអូននៅស៊ីនល្អណាស់ណាចុះបួសតាំងពីអាយុជាង10ឆ្នាំមកមានខូចចិត្តអីណាមកដល់ឆ្នាំនេះ20ឆ្នាំហើយបួសតែអញ្ចឹងទៅបួសដំបងហ្នឹងមិនមែនបួសជ្រះថ្លាមិនមែនបួសរកធัวមិនមែនស្អីទេគិតថាមិនដឹងទៅណាទៅរកមិត្តភក្តិឯណាវាមិនត្រូវគេវាខ្មាស់គេអញ្ចឹងមានមករកកន្លែងស្ងាត់ស្ងាត់ឥឡូវសួរមើលសួរអ្នកទាំងអស់គ្នាថាខូចចិត្តរត់ទៅផឹកស្រាហើយខូចចិត្តរត់បួសណាល្អជាងណាបួសល្អជាងណាណាយ៉ាងណាក៏នៅល្អជាងដែរកុំជឿសិនស៊ីសមុទ្រនោះសិនសមុទ្រគាត់ថាបួសព្រោះស្នេហាគ្មានបានបនឡើយកុំជឿខូចចិត្តមកបួសទៅអីគាត់ច្រៀងថាម៉េចបញ្ចាំមួយម៉ាត់ណាដល់តែបួសទៅវាមិនមែនបានទៅបួសទៅសបកអីបានសិក្សាធម៌និយាយពីភាពមិនទៀងនិយាយពីទោសនៃសេចក្តីស្រឡាញ់ណានិយាយពីភាពមិនទៀងនៃសង្ខារធម៌សំបីតែខ្លួនឯងដូចជាអវយវៈក្តីមិនអាចទប់តែងមិនឲ្យឈឺមិនឲ្យចាស់មិនឲ្យស្លាប់បានទោះតម្រុំតែអ្នកដតីចិត្តដតីសួរថាយើងទៅគ្រប់គ្រងគេយ៉ាងម៉េចបានសិក្សាយូរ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 ទៅសបាយជាមួយនឹងលោកដតីដតីទៀតដែលលោកជាព្រះអរហន្តហើយលោកជាអ្នកស្ងប់រងាប់ផ្លូវចិត្តនិយាយទៅធម្មកថាអាចិត្តហ្នឹងវារសាយទៅដល់រសាយទៅរៀនពធចេះច្រើនលោកចាប់ដើមដើរមើលចង់ដឹងពីស្រុកមួយទៅភូមិមួយមនុស្សមានបញ្ហាយ៉ាងម៉េចយ៉ាងម៉េចប៉ុន្តែលោកមានការអប់រំច្រើនសិក្សាច្រើនទៅអាសេចក្តីទុកហ្នឹងក៏វាស្បាយទៅ លោកជួបរឿងច្រើនណាស់ប៉ុន្តែនិយាយពីរឿងសំខាន់មួយនៅនាសូករខាតៈនៅ